បាទជាសួរប្រមៃបងប្អូនក្នុងភូមិនិយាយតាដែលស្រាប់ការតាមដានក្រុមជាងជាងថ្ងៃនេះទៀតហើយបាទដែលអំពុមីបានតាមទស្សនាជាទៀងរហូតមកថ្ងៃនេះក្រុមជាងជាងមកពំលឹងក្រខ្លងទ្វារដីមហារិទ្ធបន្តទៀតហើយប្រមៃបងអំពុមីបាទសកម្មភាពទំលឹងក្រុងទ្វារខ្លងទ្វារចាប់គុំចូលវិញប្រមៃបងអំពុមីថ្ងៃនេះមកចំនួន3នាក់តាមីជាង1ហើយនឹងខ្ញុំបងរង1ហើយនឹងក្មួយប្រុសសៃហា1បាទអញ្ចឹងថ្ងៃនេះមកសម្លឹង3នាក់នៅខ្លងវាលឬដីម៉ាក់រីតបាទអញ្ចឹងអំពុំមានចាំរីតទស្សនាបងប្អូនថាសម្លឹងមិនទៀតហើយថាអត់មានមិនទេពុកម៉ែអំពុំអំពុំមានយើទៅសម្លឹងដូចដើមគឺចាប់គុំចូលវិញខ្លងទ្វារនេះបាទមិនអំពុំអំពុំមានចង់រីករាយទស្សនាការទម្លាក់ខ្លងទ្វារជាមួយក្រុមជាងជាងផងខ្ញុំបងប្អូនពំរីអ
ោះក្រោះតិចនោះอ
តែថាយាធំមួយទៀតនោះណាហើយនេះ2 3 3 3ហើយហោះទៅសាច់វានេះគឺលក្ខណៈលេខ1ពុកគេមិនចូលអញណាទៅស្រីចោះខ្ញុំមកខ្ញុំអ្នកបាយអោយប៉ុណ្ណេះតិចមនុស្សទៀតប៉ុណ្ណេះប៉ុណ្ណេះអរេគេមិនងាយពេកទេអរឡាយអូមានលុយជានេះអូយដាក់ទៅ
Ya
lo nah lo nah lo dia rak mana tuin prai muk mot mai te te thamra ro rian min chivit phat pi tok kha ai va bơ chô lึก lึก yên phao lo tô lึก yên mạnh mà cái cái con lưu vậy anh mới không có gì hết ôi trời ơi đi ra tí cục cục cha ơi con này cười luôn mấy con quất đấy Oi. Thank you.
ôi dây cục cờ hoa bên lưng kê rồi.
Thank you.
Thank you.
យត្រូវបាននេះបាននេះបាននេះកាលលើអូបាយថាហើយកាលអូយប៉ុន្តែមកខ្លួនមិនរិចអីទេគេតើគេហើយគេគាត់មើលទីមកព្រឹកដឹងទៅមិនអស់ហើយតើគេចាណាគេតើគេចាតាហើយគេនេះយកមើលទៅណាថាយកព្រឹកទៅតើអើយវាយខ្លួនយកហ៊ានវាយទៅវាយទៀតមកទីI'm going to go.
ាប់អត់ចាប់លោកទេម៉ាច់ព្រោះម៉ាច់អីទេអាតកោស៊ីនោះព្រោះធ្វើអីអាតកោស៊ីហើយយចាំព្រោះខែដល់មួយទីម្ដងទៅបាទគេដប់ទៅព្រោះគេដប់អេមូលកែ7យើងនេះរៀនទឹកទេពេញបានទីទេអូយតាមត្រេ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 មតាតោអ៊ំប៉ាងតាអ៊ំប៉ាងចេញមកក្រែមតាឡោបាយទៅនោះតាលីតាទីជួយyou
ោកទៀតសំគមនោះអាគឺគឺលោះបាច់តោកទៀតទូជិះរីងໄວអូខោវិញអឺអត់មានអីទេបាយជុំអត់ទេអត់ឡើយបាច់ចាយនេះគួយមកថាប្រែហើយ
មានអីដល់ហ៎មានមិនបើមិនថាមិនមានអានេះត្រូវជុំកែកដកអស់អពូលខ្វល់វិជ្ជាចាក់តែខ្លួនពេលឯងបាក់ទីយូស៊ីអេអូថាយូទៅតាមទៅដល់រីត្រាញ់វាស៊ីបទៀតទេស៊ីអាចូលខេមសានេះផ្ដាំហើយអាចាប់ទុកណាទៅត្រាំទុំទឹកវាអីទេថាយកទុំញ៉ែស៊ីថាថាត្រាំទឹកមិនចេះចូលទៅបើយើងអល់មកត្រាំទឹកអង្គុយទៅតាអូមិនថាអល់មកផ្អាប់ទុកចូលលើគប់ស៊ីអើមើស្វាយអស់ហើយនៅเฮ้ยเราบ่มาหายังทับบ่ได้หลับเด้อบ่มันสิหลับเต้าบ่วิ่งบ่ยังเบียจิบโอ้ยเจ๊ๆโอ้ยทําไมบ่กลับมือปลีเลยเฮ้ยเจ๊เฮ้ยกลับมือបងណាយតាមបរិបិនេះចូលតែដីឡោមើលពូកាលុកណាស់សុំលេងយូនហងស្មោកហ្នឹងយឺតទៅតែពុកនេះអូត្រាអាណាក្បាយទៅបើអូហើយនោះនោះទុកដល់បាយរត់អាចដល់ហើយអត់ទៅដាក់ទៅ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 ទ
ូនេះដាក់នេះទូសំណងទីទូនេះជាយ៉ាប់ចុះស្វាលអោចិត្តដល់ឡាថ្ងៃហើយហើយហើយកូនមីចៃបៃកើរមកមកស្រីបែកកាលមិនបាច់ទៅណាគឺទៅតែជប់មកទីរត់ឡាអូអង្គគេសំដល់ហើយអូយអានេះបានចំស្បងនឹងវាតាអាចអើយអូនទៅគេនឹងដាក់នេះWhat?
Hey.
រិតលោកលោកលោកថាបងអរមកព្រៃអាយអាយព្រៃនោះដល់បាច់ថាតាមនេះពូលតែបាច់ជាណារឈុតឈូលមកអូស្បស្មានมาแล้วปลาเจลาจิงไงแล้วลูกไปเมฆแล้วเสร็จวินเนี่ยหนังหยาดรอบเมฆแล้วครับรองเมฆไปพี่เฮ้ยได้เหรเออๆๆเออนี่ถ้าเกิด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 ถ้าเก
កំពុងចាំអើយកំឡើយបាយក្នុងត្រជាវិញវេទហើយនឹងបងលើទីសាកបងទីញ៉ាំក្នុងពេញបងទីញ៉ាំបាយគុំសុខណាស់បងទីញ៉ាំសុខស្រែតាមញីសមានរកស្លាញ់ពីអចិត្តនឹងរួយបានហើយនិយាយទៅទៅយកហាច់ព្រោះទេត្រូវតែតកោស៊ីអស់តែមើលស្អែកតកោជូនដល់តិចអូតោះចាំមើលពួកគេរ៉ាពីរោលេងមកបាត់មកកោតតែមកបោកបោកព្រោះអាចមានថាយឺតមិនចឹងប្រាប់ថាយឺតមិនចឹងលេខាត់ចូលទីទៅឲ្យយាយទៅទៅមុខយោគបើទេតាមតាមទេអីលីជំនឿអីចឹងក៏មានអីស្រួលអូយបោយអូយអើយអត់ទៅខ្លួនមានមានចុះនេះជុតអីប្រាណនេះនោះក៏អូយអីណាទីនំធ្វើចុះទៅហើយបើអោតាត្រេកចូលទៅទៅដល់ពុកពីទៅយាយតាឡៃតាមកតែក៏ព្រោះមានទៅនេះទៅតែទៅត្រេកអុយទៅលោតាទៅកាត់អីយើងត្រាច់ណានេះដាក់នេះដាក់
ទៅលាក់វាយនៅមៀកខ្លួនអត់តែបាយតែអីទៅវិញចង់ទេអូយតារីប៉ាណេណូរោរោបាទហូបជាវងវ៉ាថាអត់អូតាខ្ញុំថាដូចស្រីស្រីទឹកបាទបាទសិនមកអីបងបាទដាក់នេះគូរួចបងគូហូបទឹកកែសិនជាមកទៅនិយាយហើយហ្នឹងហឹកបាទយ៉ាងនេះទៅដល់ទៅណូI
นี่ยคูนี่นะสงสารบ่อูนเฮ้ยThank you.
រួយទៅយកមករួយទៅណាតែដូចខ្ញុំថាចម្រើនបានជើងគ្នាតាអ
ឲ្យយ៉ាប់ហើយយ៉ាប់ទៀតត្រូវហើយយ៉ាប់ទៀតត្រូវត្រូវប៉ុណ្ណឹងហើយអាននេះវាទៀតបានពីខ្ពស់អេអានេះវាបែបពេញទៀតពីខ្ពស់វាចាប់ណាស់តាមមកនេះចង់ចង់ចង់នេះចាប់ណាស់នេះតិចបានហើយខាងខាងនេះឯងលោកក៏ទៀតបាទខ្ញុំយកពីគាត់ទៅបងก็ด้วยด้วยครับ
Thank you.
Thank you.
ានហើយអឺថាតិចទូពលិកូចូលហើយអូយរោគជ័យមកនេះបាក់ទៅដែរបាក់ទៀតទេតោះយកតាមបកបៃ
ែកគំថាវាយរួយឬស្អែកទៀតណាអាកាងទៅទៀតណាអីរូវាយរូវាយតាមវាទៀតដល់ឡាតោដល់ឡាថាធំក៏ទៅមានចេញទៀតដល់ឡើងឡាតូចចូលវិញយន់មានឡានណាឡានទូចណាមកចូលណាឯងយកមកអើយបាអាឡានទៅឡុកចូលមួយទេតាអីខុសគ្នាទីកាគេយកវាយដល់ដាក់ដាក់យ៉ាងទៅដល់ឡានទៅដល់ដល់ឡានបាទអីណោគំកើតបាយហូបតិចទៅអើយអូយថ្ងៃណាទេអាចារ្យទៅអស់អាស្បៃផតទៅផតតិចទៅចាថាពីហៅផតបើអឺណានេះយកមកអស់ពូចេះនេះទៅយកតរនេះចោលខ្លួនអូនេះនេះឡាទេអាពងវាព្រួយត្រឡប់ទៅត្រឡប់មកដូចធ្វើពីកាឡាថាគិនតាគិនធ្វើគ្រូទៅអត់ដឹងតាណាទៀតទៀតមកនេះបុយនោះចាស់រួយនោះសំបុកលាទៀតបាក់ពលបានយូរអត់មកទេសល់មួយនេះលេងគឺលេងគឹមទិនវាយទៅទីឡៃគម្រោះទៅមកតាប៉ះមកអាហបនេះតាអាគីវតាបាទអគីវណាអគីវពីរក្រណៅអោទៅពីរតាចាស់អូអាគីវរកខាងពីពីពីឯពីឯតែរកថាខោថាមិនផឹកតាកុំទិញអុយហើយទៅអោទៅមកពេកពេកទៅខ្លាចចោលតាហូរស្តុបហូអឺចុះមិនអោទេទៅតាមជក់នេះគឺវាលងរួយលៀនណាចាប់ប៉ះខៃចាប់រួយចុះពួកអាចទេគេទីតប៉ុនថាមិនទេរីងតិចទៅពេកឈឺអុយគួយអស់ខ្ញុំហ្នឹងឡើងទឹកចំជុំអឺ
អស់ហើយអស់ហើយអត់ហើយនេះគ្រប់អស់ទៅត្រូវហើយត្រូវហើយខ្ញុំរកថាមានអល់ឬឈើអឺពេលឬឈើគ្រប់ណាដល់ពេលទៅលឹងវិញឈើខ្វះខ្វះទៅទៀតចូលមានឈើអូទៅឬហើយនៅល្អបំបាក់ពេកក្រាបយកទៅដាក់ដាក់មួយបែរអូបាក់ឈើទេអាលឺរែកកបអរទេណាទេលគូលីបងកលឺយ៉ាផោកកកែមលឺតិចអត់ទេអត់ទេ
នេះខ្សែទេចង់វិញទៅទីទីទីទៅអូក៏ទេកថាវិញទីទៅបាញ់ហើយវិញទេអូវិញយ៉ាវតែយ៉ាងណាតាតែធ្វើហើយបាក់អើយគេមិនថ្មីថ្មីណាតាអូយយ៉នមកដល់ញ៉ាំបាយមែងយ៉នកុំអោយយកអាកតាប់នេះស្វេតរូបប៉ក់នេះយ៉ាត់ខ្ញុំតតាប់ខោអាកលេងប៉ក់អូតាមមើលហាអឺដល់តាប់ងូតតាប់ងូតនៅណាទៀតបងអូសើចអូដល់ហៅកណ្ដាលស្មាច់ដែរអញចាប់កែមកឡើងញៀនទៅទីរែអាចខ្លាចវាដល់ស្មាច់អូដល់តបចេះដាក់ឈោលបងនោះនិយាយរួមនឹកឃើញមកកាត់ហើយនេះណាចង់នេះអើកុំរកព្រឹងអីជ្រុលអីជ្រុលរាំវាទៅត្រូវខ្នាតបាញ់ឆ្កែអង្គុយបងអូស៊ីកាត់មិនតំគឹងបោះបងនោះមានតំគឹងទៅបិទអាកំពេចលេខអាមិនដែរហើយស៊ីចាប់ដល់ខ្ញុំទេក៏តែឆ្នាំបាញ់ទៅមិនអើយត្រូវអូយឆ្កែចៃចៃចៃមើលពីរបងគេទាំងថាអើយត្រូវខ្ញុំរែម៉ាន់ទីម៉ាន់អីទេបរិកូនគេអូយវាជូររនចាស់ទៅអស់ហើយតែចេះគ្រីមែនផុតអោយថ្លៃជូរឯងទៅអោយលុយចុះឲ្យឡើងពេលមកកោះជីស្រូវអត់ត្រូវណានេះនេះនេះអូបាយមកបាយមកទូដែរអូទៅត្រូវបាយទៅគល់នេះបាយគល់ទៅបាយផ្លេចយ៉ាងនេះនេះអីវាដល់ដាក់ទៅគាត់ទៅគាត់ទៅវាមានវិជ្ជាវាអោមខុសគ្នាហ្នឹងឯងអឺទៅយកតាអឺមកទៅតាមមកទៅ
វាចេញក្រុមចាស់វៀតដែលឃើញចਿੰដើជិះអីតោះវិញជាងជាងលើងជាងលើងអូជាងលើងជាងអូដាអូជួយទេ
ឈឺអត់ទេទេណាពេលទៅទេអូយអាយឈឺដល់ពេលថ្ងៃបានបាយគ្រឹតទុកជាសោកផងលេខដែរអស់មួយបងអើយណូតាចេះខុសទីណាទីមកទីទីទៅតាមយើងហ្នឹងទីមកអង្គទៅតាមទីហឺទីហឺចាប់ចាប់ចាប់ឃើញមកមួយអីចេះគាត់មិនជាប់អូទីចាប់ហ្នឹងអូដាក់ទៅរះមកចេះពីដាក់ពីដាក់ហូបហូបបើដល់ទៅហូបកប់ទៅទៅអុយចំណប់លេះណាមកទេស្មងណាវាយស្មងខាងទៅទេណាចុះយកមើលអត់មកការរកគ្នាវាគឺវានេះអត់ទៅខ្មៅនេះបាយមុនដែរបាយមុនដែរមកទេតែយកចាប់ពាកនេះយូរណាស់ហើយទៅចាំមកលឹកពេលឆ្នាំជាងហើយទៅទៅណែទៅក្រុមដែរទៅក្រុមដែរទៅក្រុមនេះក្រុមនេះគេមិនបងទៅណាប់ចាប់ពាកក្បាលណាចាំពីលោនេះមើលបងប្អូនខ្ញុំផងអូមើលនេះឡោអូមើលនេះអង្គណាទីអូណាទីមើលចាំតាមមុខបងអញ្ញាមើលមិនមើលយកគូលមកជួយណាស់មកទៅណាស់គ្នាបាជុំនេះមកមើលទៀតនេះប្រេងយំណងឯងណោ
cho nhau còn nó lắp trong khóm đầm tới bắt đầm tới đi đầm tới sao một ục lụi rụt rồi á chúng đã đi thôi vào ông xây được ba ông tuk nir si sal pram hun mong ได้ครับเดี๋ยวว่าได้ขึ้นบ่ครับโคตรสัตว์ขึ้นเอาดิเอาละลือตะกูสัตว์ตะลือกูน่ะโอ้ยเอาคุณให้เอาเลี้ยงเอาใจๆเอาใจ
យាត់ឡងសោះគូតោះអូបងអ៊ីកាទៅជុំយ៉ាងទីជប់ឡាញ់ទៀតទៅជប់បាត់ជប់ឆ្លាញ់ជប់ឯងទៅជប់ហើយនេះវ៉ៃតែខ្ញុំដែរផេហើយទៀតតែបាត់ទេមួយកាត់នោះតែផេហើយទេគឺការងារក៏បត់ចាក់របស់កើតហើយតែលុំលុំទេអូឯងត្រូវខ្ញុំនេះគេក៏មកត្រូវជាមួយខ្ញុំនេះជួខ្លះមុនមកแล้วๆๆนี่ตรงนี้ปุ๊นออกปอกตัวคือนี่ที่มันตรงทุกผมติดจับจนติดแล้วก็ตรงเฮ้ยจอดสามารถจะคอมสไตรค์ได้เลยจ้ะจ้ะคอมสไตรค์ลังลิดเลยมั้ยបានវារេជុះរកទួងបានរួចទៅចាប់បានជុះលើលើឯងតតលួងទៅទីរើអូមកទៅទេកុំអោចុកដៃឡោះមកនេះចាប់ទេចូលមកទេយកទូលនេះបាត់ជុំខ្ញុំមិនបាយបងបងវិញនេះជែកតាមមកដៃផាច់ខ្ញុំយំហើយលោកមិនបាត់អឺហើយត្រាប់គូរំបាត់ចាំដើមអត់បានណៃបងណៃតែជួសេះជួមានអាកំបាត់អឺអូលួយគ្រិនបាយអើយគ្រិនបាយអើយជីមុំចង់រួយអើយគ្រិនបាយយ៉ាញ៉ៃចេញញ៉ៃនេះណោអត់ទេយកបុកលក់ដែរព្រែព្រែត្រាប់យ៉ាត្រាប់យ៉ាត្រាប់យ៉ាឡាប់អាលេខតកតកតកយកទៅចាំអឺបាទអត់ទៅត្រឡប់ទៅគេគូបាល់គេឈឺលុយមកនេះ
បាទជាសួរអំពូមីងបាទហើយនេះគឺជាងជាងបានវាយរួចហើយអំពូមីងបាទនៅតែការប្រក់ដំបូលទេបាទបាទនេះខាងមុខខ្លងទ្វារចូលបាទបានវាយផ្លានវាយស្ទះខ្យល់រួចហើយអំពូមីងបាទបាទ
បាទពីមុនថាឬឡានចូលចាក់ដីចាក់ថ្មអញ្ចឹងអ៊ំពូមីងបាទពេលនេះបានថាដាក់ប្លោះណាទីផ្សេងទៀតបាទគឺប្លោះនេះគឺបានបិទពេញបាទបានបិទផ្លូវវាវិញអញ្ចឹងណាអ៊ំពូមីងបាទបាទវីដេអូនេះមាននេះច្រើនទៀតអ៊ំពូមីងបាទអមមានកំហុសក៏ឆ្កងពេលពេញណាំសំរុំសំខាន់តៃនឹងអភ័យទោសពីអំពូមីងយាយតាទាំងអស់គ្នាបាទអាពេលនេះក៏ខ្ញុំបាទសំជូនពោអំពូមីងយាយតាគ្រប់គ្រួសារបាទអាពេលនេះខ្ញុំបាទសូមអរគុណបាទសូមជ្រាបលាបាទចាំជួបគ្នានៅវីដេអូវគ្គក្រោយទីបាទអរគុណច្រើនជ្រាបលាចម្រើនឯណាប៉ាហ៎ហៅបុរងបុរងបាទចម្រើនគេហៅប៉ាគេបុរង